đó là vậy ai sơn hát có sơn hà miên còn miên hai mấy co mình lại nâng mấy co chậm làm ai sơn chắc luôn có nên dây chắc cho mày sơn lót nè hả miên thằng ấy ជាធម្មនឹងជេរីនៅក្បែរមិនដល់មួយនាទីជួបគ្នារងកលោកាព្រួយខ្សែភ្នែកតំរងបញ្ចំកាលណាបេះដូងតវ៉ាសុខចិត្តសប្បាយកាច់ចោលគេឆ្លៀនពៀនគំនូព្រំដែនមិត្តភ័ក្ដិហើយហ៊ានមកលួចហ៊ានមកលាក់បង្កើតអារម្មណ៍ជាគូគេសរសើរបបោមកខ្ញុំស៊ីចំពោះសរសើរយូរយូរបន្លំធ្វើសង្សារគេញ៉ាញ៉េញញោមស្ដាយនិយាយមិនដែលចន្លងស៊ីអារម្មណ៍ណាំងណាទៀងផ្អែមល្ហែមគេចេះគ្រប់ភាសាប្រឆាំងគេយ៉ាងម៉េចបាក់ចិត្តស្រឡាញ់គេហើយមកពីស្នេហ៍នេះឈឺពីនោះតែប្រកាយតែអីនឹងស្រឡាញ់គេហើយក៏មិនដឹងអេគាត់នេះមិនដឹងក៏គាត់ខ្វល់ម្លឹងម្លឹងរៀងអត់ទាំងនឹងដូចជាកំពុងហោះហើរពេលដែលបានឃើញកាយវិការដែលគេធ្វើមកលើខ្ញុំស្នេហ៍កាត់ឡើងលើគេដូចជាមិនទំនងបាក់ចិត្តលើគេមិនដឹងពីពេលណាឡើយគេសង្ហាស្រីណាក៏តាមលួចមើលប៉ុន្តែរូបគេចាប់អារម្មណ៍មកលើខ្ញុំតែម្នាក់គេប្រាប់ថាស្រឡាញ់បបោមកខ្ញុំណាអ៊ូស្វីតបែបនេះប្រកែកយ៉ាងណាតើចន្លងស៊ីអារម្មណ៍ណាំងណាទៀងផ្អែមល្ហែមគេចេះគ្រប់ភាសាប្រឆាំងគេយ៉ាងម៉េចបាក់ចិត្តស្រឡាញ់គេហើយមកពីស្នេហ៍នេះឈឺពេកនោះតែប្រកែកតែអីនឹងស្រឡាញ់គេហើយក៏មិនដឹងអេគាត់នេះស្រីបាបនេះស្អែកកាប់ស្អែកវិញរបស់គាត់នេះគឺកម្មវិធីមូលនិធិចូលរួមរដ្ឋាភិបាលដើម្បីកុមារព្រាជាពិសេសគុំភ្លេចណាចូលរួមផងឯងឯងទៅនេះទៅដៃមួយ
nhầm dây ngày mua nó bà chết đó vậy ai sai miệng nó miệng tên bà nó kết đuổi mình không phải ai mặn tích xóa món à lỡ ai bận thương mà chứ à lỡ á mình chè chắc tốt thay nhau má chìm nè nụ tờ hai cho vậy ấy vậy mau รีบการช่วยบอกมาหน่อยไม่เจอพร้อมตะแผบเกลบ้านไงยำหยีด้วยตาจำพ่อบาดเจ็บสลายกี่หายมองปีสไตล์นี้ชุดปีนกตาประกายตายเอ็นั้นสลายกี่หายก็มันดังเอ็งกดนี่ไม่ได้กอกบักคนมาลังมาลังเรื่องอ้อเตียงนั่งมาดังมาไว bà kia thương chân dương mau à she call her สรลังบอบอมอบกาชู